កៅទឹកឫស្សីប្រអប់ជូតមាត់សុទ្ធសឹងតែជាស្នាដៃកូនខ្មែររបស់បងប្អូននៅក្នុងសហគមន៍ទេសចរមួយកន្លែងបងប្អូនជាទីគោរពរាប់អាននេះគឺជាស្នាដៃកូនខ្មែររបស់យើងសុទ្ធសាតតែម្ដងដែលលក់នៅក្នុងតម្លៃធូរថ្លៃហើយសុទ្ធតែជារបស់ប្រើប្រាស់ដែលមិនមានសារធាតុគីមីហើយក៏មិនមែនជាជ័រដែរគឺប្រើប្រាស់ដោយធម្មជាតិគឺឫស្សីហើយនៅក្នុងនោះផងដែរមានទាំងចង្កេះប៉ាន់តែក៏ដូចជាកែវចាក់ទឹកជាដើមពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺកំពុងតែធ្វើនិងផលិតនៅក្នុងសហគមន៍មួយដែលមានការគាំទ្រពីជនបរទេសដើម្បីធ្វើការផលិតនៃវត្ថុធាតុដើមទាំងនេះពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរក៏សង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនឹងចូលរួមជួយគាំទ្រផលិតផលខ្មែរយើងដែលធ្វើអំពីធម្មជាតិសុទ្ធសាធតែម្ដងជាពិសេសមិនប៉ះពាល់ជាមួយនឹងគីមីក៏ដូចជាមិនកង្វក់បរិស្ថានផងដែរដើមឫស្សីគឺជារុក្ខជាតិមួយប្រភេទដែលមានរាងវែងហើយខ្ពស់សន្លឹមដែលមានថ្នាំងរបស់វាមួយថ្នាំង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 មានថ្នាំងខ្លះវែងមួយចង្អាមថ្នាំងខ្លះវែងរហូតទៅដល់3តឹកក៏មានដែរនឹងមិនត្រឹមតែប៉ុណ្ណោះឫស្សីមិនប្រានត្រឹមតែយកតែធ្វើជាកែវឬមួយក៏វត្ថុផ្សេងៗបានទេឫស្សីក៏អាចធ្វើជារនាបផ្ទះឫស្សីក៏គេយកមកធ្វើជាបំពង់ទឹកត្នោតសម្រាប់ត្រង់ទឹកត្នោតមិនត្រឹមតែប៉ុណ្ណោះឫស្សីក៏យកមកធ្វើជាគ្រឿងសង្ហារឹមផ្សេងៗផងដែរផលប្រយោជន៍ឫស្សីមានច្រើនយ៉ាងណាស់រៀបរាប់មិនអស់ទេចំណែកពាក់ព័ន្ធជាមួយនឹងឫស្សីនៅពេលថ្មីថ្មីនេះបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងសហគមន៍មួយបានច្នៃប្រឌិតឫស្សីទៅជាវត្ថុប្រើប្រាស់ដ៏មានតម្លៃនិងស្រស់ស្អាតថែមទៀតផងហើយចំពោះដើមឫស្សីដែលកំពុងតែមានករណីភ្ញាក់ផ្អើលមែនទែននៅពេលដែលបងប្អូនពលរដ្ឋរបស់យើងបានយកវាមកធ្វើជារបស់មានប្រយោជន៍ច្រើនយ៉ាងហើយវាជាការពិតណាស់ដើមឫស្សីគឺជាវាប្រគល់នៅអត្ថប្រយោជន៍យ៉ាងច្រើនដែលធ្វើឲ្យអ្នកគិតទៅគឺច្រើនមែនតែនរាប់មិនអស់ស្របនៅពេលនេះផងដែរមានគណនី Facebook មួយដែលមានឈ្មោះថាខ្មែរដែលគាត់បានបង្ហោះអំពីកែវឫស្សីប៉ាន់តែឫស្សីប្រអប់ជូតមាត់ឫស្សីចង្កេះប្រអប់ដាក់បិចឫស្សីសុទ្ធសឹងតែគ្មានប្រើសារធាតុគីមីដើម្បីយកមកថែរក្សានោះឡើយដែលជាធ្វើដោយដៃខ្មែរពិតពិតនឹងរបស់បងប្អូននៅក្នុងសហគមន៍ទេសចរបរិយអូស្វាយនៅក្នុងខេត្តស្ទឹងត្រែងនឹងសូមចូលរួមគាំទ្រទាំងអស់គ្នាផងដើម្បីជាការលើកទឹកចិត្តដល់ពលរដ្ឋខ្មែរជាពិសេសការច្នៃប្រឌិតបានខ្ពស់នោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like